តោះគ្នាយើងថ្ងៃនេះបងសុំអឺអ្នកអត់បានមកបងសុំធ្វើវីដេអូចែកម្លែកតទៅនឹង limit 0លើ0តែតទៅនឹងរឹសទី3គេហៅថារឹសគីបអញ្ចឹងបើណៃជំនួសរៀងទៅ2នេះយក x ទៅជំនួសទៅ2 2ដក1 1 1ដក1 0អញ្ចឹង x ការ៉េ1ការ៉េ1 1ដក1 0អញ្ចឹងរៀងវា0លើអី0លើ0ប៉ុន្តែណៃត្រូវវិភាគបន្តិចកន្លែងគុណនឹងកន្សំអីគេបំពេញព្រោះទេដែលយើងអីគេយករឹសគីបគឺយើងគុណនឹងកសបំពេញឧបមាថាបងយកអានេះមកកាត់មួយបងអញ្ចឹងមានន័យថាបើសិនបើរឹសគីប 2x ដកលេខប៉ុន្មានលេខ1ហើយយកដកលេខ1អញ្ចឹងមានន័យថាកន្លែងនេះវាចូលតម្រង a ដក b អញ្ចឹងវាចូលតម្រង a ដក b ដើម្បីបំពេញឲ្យវាបំបត្តិឬគីបាត់អណៃត្រូវបំពេញ a ការ៉េបូក ab បូក b អីបូក b ការ៉េតន់អត់ឡើយហ្នឹងចុះនេះបានណាអានេះអណៃបំពេញបងអណៃចាត់ទុកថានេះអានេះជា a អានេះជាអី b 1ជា b អញ្ចឹងអណៃអាចបំពេញបានអញ្ចឹងអានេះបានអីគេគឺអីគេ a ការ៉េគឺអីគេឬគីបនៃអីគេ 2x ដក1លើកជាការអីលើកជាការ៉េហើយបូកនឹងអី a b គឺអាណាយកអាឬគីបនៃ 2x ដក1គុណ1បានបូកដកបូកអីគេឬគីបនៃអីគេ 2x ដកលេខប៉ុន្មាន 2x ដកលេខ1ហើយឡើយនេះបានអីគេបូកឲ្យ b ការ៉េគឺ1ការ៉េអានេះដូចគ្នាអញ្ចឹងអាណៃបំពេញហើយអាណៃអាចយកទៅសេនៅក្នុងផលយើងបានណាព្រោះនៅពេលដែលយើងធ្វើឬទី3គឺយើងទៅគុណនឹងកន្សំបំអីបំពេញអញ្ចឹងអានេះបានអីគេឬគីបនៃ 2x ដកលេខប៉ុន្មាន 2x ដកលេខ1អញ្ចឹងអានេះបាន 2x ដកលេខ1ដកលេខប៉ុន្មានលេខ1អញ្ចឹងគុណឆ្លាស់វាដោយឲ្យគុណបំពេញវាដោយអីឬគីបនៃអីគេ 2x ដកលេខប៉ុន្មានលេខ1លើកជាការអីការ៉េហើយបូកនឹងប្រមាណឬគីបនៃអីគេ 2x ដកលេខប៉ុន្មាន 2x ដកលេខអីលេខ1ហើយបូកនឹងអីគេ1ការអី1ការ៉េលើឲ្យបិទមកវិញមើលឲ្យអីលើឲ្យអានេះអាក្រោមវាចូល a ការ៉េដក a ការ៉េអញ្ចឹង x ដក1តានឹង x បូកអីបូក1អញ្ចឹងអានេះបងសួរថាអានេះកសោមនេះអាកសោមនេះមុនដំបូងមានអត់នេះនេះនេះបងគូក្រហមនេះនេះមានអត់អត់ទេអញ្ចឹងយើងត្រូវអីគេអត់អត់មានអញ្ចឹងយើងត្រូវចែកអីគេវិញចែកមកភាពបែកបំបត្តិអីគេវិញចុះឥឡូវនេះយើងទួបានអីវិញអញ្ចឹងចែកនឹងអីគេកន្សោមពេញយើងគឺឬគីបនៃអីគេ 2x ដកលេខប៉ុន្មានលេខ1ហើយនេះអីគេលើកជាការ៉េបូកនឹងអីគេឬគីបនៃអីគេ 2x ដកលេខប៉ុន្មាន 2x ដកលេខ1ហើយបូកលេខប៉ុន្មានលេខអីលេខ1ជឹកបិទមកវិញអញ្ចឹងអាហ្នឹងយើងបានប៉ុណ្ណឹងអានេះចាប់ផ្ដើមស៊ីសងបន្តទៀតអានេះបានអីគេអាលើនោះវាបំពេញហើយវាចូលរូបមន្តអីគេ a គីបដក b អី b គីបចុះអានេះបងទាញបានណានេះវាបញ្ចូល a គីបដក b គីប x ខិតចិត្តលេខប៉ុន្មានលេខ1ចូល a គីបដក b គីបគឺឬអីគេឬគីបនៃអីគេ 2x ដកលេខប៉ុន្មានលេខ1លើកជាសគុណប៉ុន្មានលើកជាសគុណ3ដកលេខអីគេ1គីបអញ្ចឹងលើអីប្រមាណលើប្រមាណនេះបានអីគេ x ដកលេខប៉ុន្មានលេខ1តានឹង x អីគេ x បូកលេខ1អាកន្លែងរឹសនេះបងអាចសរសេរអញ្ចេះក៏បានដែរសរសេរទៅវាដូចតែគ្នាទេតអត់ឡើយហ្នឹងអានេះបងអាចសរសេរថាវាវែងពេកបងជិលបងអាចសរសេរថាអីគេឬអីគេឬគីប 2x ដកលេខប៉ុន្មានដកលេខ1លើកជាការអីការ៉េបូកអីគេឬអីគេឬគីបនៃ 2x ដកលេខប៉ុន្មានដកលេខ1ហើយបូកនឹងប៉ុន្មាន1ការអី1ការ៉េ1ចុះឥឡូវយើងស៊ីសងបានសម្រួលឬគីបចោលទៅបានអីគេ x ខិតទៅចិត្តលេខប៉ុន្មានលេខ1អនុបានអីគេ 2x ដក1ហើយដកលេខប៉ុន្មានដកលេខ1ហក់លើអីគេឥឡូវនេះបានអីគេអានេះយើងបាន x ដកលេខប៉ុន្មានដកលេខ1កតានឹងអីគេ x បូកលេខប៉ុន្មានលេខ1អញ្ចឹងគុណនឹងប្រមាណអានេះយើងគុណមកវិញលើអីគេលើអីគេឥឡូវនេះគឺលើអីគេឬគីបនៃអីគេ 2x ដកលេខប៉ុន្មាន 2x ដកលេខ1ហើយឥឡូវនេះបានអីគេបូកឬគីបអីគេលើកជាការ៉េបូកឬគីបនៃអីគេ 2x ដកលេខអីដកលេខ1ហើយបូកលេខប៉ុន្មាន1កាអី1ការ៉េគឺ1ដដែលតែឡើយហ្នឹងជាងទេបានប៉ុណ្ណឹងអានោះអាណៃនៅស៊ីសងបន្តទៀតអានោះ limit អីកាត់ទៅលេខប៉ុន្មានលេខ1អញ្ចឹង x កាត់ទៅចិត្តលេខ1 2x ដក2តើអត់ឡើយហ្នឹង 2x ដកលេខអីលេខ2នៅលើអីគេ x ដកលេខប៉ុន្មាន x ដក1កតានឹង x បូកអី x បូក1តើណាឡើយហ្នឹងអញ្ចឹងយើងទីបានបន្តទៀតគុណនឹងប៉ុន្មានអារឹសនេះយើងសរសេរមកដដែលសេមកដដែលគឺបានអីគឺអានេះបានអីគេយើងសរសេរបានរគីបនៃអីគេ 2x ដកអីគេ 2x ដកលេខ1លើកជាការអីការ៉េបូករគីបនៃអីគេ 2x ដកលេខប៉ុន្មាន 2x ដកលេខ1ហើយបូកនឹងប្រមាណ1អញ្ចឹងយើងអាចតទៀតបានណាស្មើប្រមាណអានេះយើងចាប់2ជាកតាទៀតទៅលើនោះយើងចាប់2ជាកតាបានអីគេ x ខិតទៅចិត្តលេខ1ចាប់2ជាកតាបានអីគឺ x ដកលេខប៉ុន្មានដកលេខ1អញ្ចឹងអានេះបានអីគេបិទមកវិញលើអីគេលើអីគេនេះគឺអីគេ x ដកលេខ1កតានឹងអីគេ x បូកលេខប៉ុន្មាន x បូកលេខ1ហើយគុណនឹងប្រមាណអានេះគុណនឹងអីគេ1នៅលើអីគេ1នៅលើអីគឺឬអីគេឬគីបនៃអីគេ 2x ដកលេខ1លើកជាការអីការ៉េបូកនឹងអីគេឬអីគេ 2x អីគេដកលេខអីលេខ1ហើយបូកលេខអីលេខ1អញ្ចឹងបងសួរតានេះសម្រួលអស់អត់អស់អញ្ចឹងនៅសល់អី limit ចំក្រោយអញ្ចឹង limit យើង x ខិតទៅចិត្តលេខប៉ុន្មានលេខអីលេខ1អញ្ចឹងបាននៅសល់អីគេគឺសល់2នៅលើអីគេនេះអាចគុណភាគបែងបញ្ចូលគ្នាបានគឺ x បូកអីបូក1កតានឹងអីគេ x អីគេអឺឬនៃអីកតានឹងអីគេនេះ គឺកតានឹងអីគេឫសទី3នៃអីគេ 2x ដកលេខ1លើកជាការអីការ៉េបូកនឹងអីឫសទី3នៃ 2x ដកលេខម៉ាន 2x ដកលេខ1ហើយបូកនឹងម៉ាន1ការ៉េឬ1ហ្នឹងហើយអឥឡូវយើងអាចចំនួនលេខបានអានេះសល់2អានោះអានេះចំនួនលេខបានទៅចំនួនបានប្រមាណអានេះបាន1បូកអីបូក1កតានឹងអីអានេះបានអីគេចំនួនលេខចូល1ការ៉េ1បូកអីគេ1បូកអីបូក1ព្រោះរឿងហ្នឹងបញ្ចេញបាន1ទាំងអស់អញ្ចឹងស្មើម៉ានអាពីរនេះអាពីរនេះអស់អត់ជើស្មើ1លើអី1លើ3តោះណែឡើងហ្នឹងអស់ហើយប៉ុណ្ណឹង។